Hello នេះយើងមកថ្ងៃហ្នឹងក៏ខ្ញុំមកលេង free ឆក់ភ្លើងយើងទៀតអីអញ្ចឹងគឺសម្រាប់វីដេអូមួយនេះគឺខ្ញុំមកបង្ហាញពី setting Android និង iOS តោះអញ្ចឹងគឺយើងយកកំភ្លើង Walker មួយស្នប់ហើយនិងកំភ្លើងខ្លីតោះនេះ Desert OK តោះអញ្ចឹងគឺយើងមើលការបាញ់ខ្ញុំបានគឺខ្ញុំបាញ់អត់សូវចូលក្បាលទេបាទហើយអាហ្នឹងសំខាន់លើដៃគ្នាយើងណាអានេះគឺខ្ញុំអីហើយអានេះក៏ខ្ញុំមកបាញ់ឲ្យគ្នាយើងមើលទេអានេះគឺវាចូលខ្លួនហើយខ្ញុំចាំមើលតខ្ញុំរៀងហាត់តិចអានេះក៏ខ្ញុំបាញ់ឲ្យគ្នាយើងមើលមើលទេចឹងអានេះ setting សម្រាប់ Android បាទនេះយើងមើលទៅគឺវាចូលមិនចូលក្បាលដូចម៉ូតណានេះយើងវាចូលខ្លះអត់ខ្លះតោះចឹងនេះយើងមើលទៅគឺវាចូលអីរៀងច្រើនដែរបើសម្រាប់កំភ្លើងរះគឺចូលច្បាស់មកចឹងសម្រាប់កំភ្លើងខ្លីគឺវា Walker ហ្នឹងគឺវាអត់សូវចូលទេតយើងចេះអស់ចេះអីណាហើយសម្រាប់ដៃអាឡៃដៃបាញ់ហ្នឹងគឺយើងដាក់40បើមិនចឹងទេ30ក៏បានដែរចឹងនេះយើងនេះសម្រាប់ iOS នេះយើងហេសម្រាប់ iOS អេច្រឡំសម្រាប់ Android ហ្នឹងតោះឥឡូវយើងមកមើលសម្រាប់ iOS វិញម្ដងចឹងអានេះគឺមើលអី setting Android នេះយើង Oppo Vivo Samsung ហ្នឹងយើងដាក់បានទាំងអស់ចឹងសម្រាប់ iOS គឺខ្ញុំអីវាចេះសម្រាប់ចាប់ពី13 Pro Max ឡើងណាគឺអា general លើគេនេះគឺខ្ញុំដាក់100ហេហាទី2គឺខ្ញុំដាក់70 OK ជួយជប់ជួយជប់យើងដាក់70មកតឡើងវាមកបាន70 OK នេះគឺ70ហើយសម្រាប់អាទី3ហ្នឹងហើយគឺយើងដាក់ចំនួន50អាទី4ហ្នឹងគឺយើងដាក់ចំនួនដូចជា29ហើយអាទី5នេះយើងដាក់24ហេ24អាក្រោមគេគឺយើងដាក់ឲ្យដូចជា0 OK 0ណា OK តោះអញ្ចឹងអានេះសម្រាប់ iOS គឺសម្រាប់ទូរស័ព្ទខ្ញុំ Android គឺបាតចូលក្បាលទេយើងឃើញយើងបាតចូលក្បាលទេអញ្ចឹងអានេះបើសម្រាប់ iPhone ណាអានេះគឺខ្ញុំឲ្យគាត់បាញ់តេស្តនេះយើងទេបាទឥឡូវយើងដាក់មកនេះអញ្ចឹងគឺយើងសេរីដាក់200មកអានេះសម្រាប់ Android ណានេះOK សាហាវបណ្ដោយហ្នឹងពេលដាក់200ហឹម OK ហឹមចុយចុយនេះនិយាយទៅគឺវាចូលក្បាលគួរសមដែរអា setting របស់ដុំ7នេះយើងបាទនេះយើងស្គាល់ដុំ7បើគាត់ជាដឹងហើយ OK តោះអញ្ចឹងគឺអាវីដេអូនោះគឺច្រឡំវីដេអូអ្នកនេះ OK ណាទៀតចុចចុចអញ្ចឹងដូចម៉ូតអញ្ចឹងបាទ។